បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាថ្ងៃនេះខ្ញុំមានសំណួរមួយសម្រាប់បងប្អូនទាំងអស់គ្នាប្រសិនបើបងប្អូនគ្នាបើក Channel មកចេញបែបនេះតើត្រូវដោះស្រាយបែបណាគ្រាន់តែចូលមកកាន់ YouTube Studio ភ្លាមគឺចេញបែបហ្នឹងតែម្ដងគេថា Your video was removed during a copyright takedown request គេថាគេលុបវីដេអូយើងដោយសារយើងខុស copyright បាទ strike នេះ copyright strike តែម្ដងបងប្អូនថ្ងៃទី20ខែហ្នឹងថ្ងៃទីថ្ងៃហ្នឹងតែម្ដងបាទថ្ងៃហ្នឹងតែម្ដងនេះគឺ copyright មួយហើយបងប្អូនអរគ្នាបាទខនចូលភ្លាម copyright plate ចូល channel អត់កើតទេបាទអញ្ចឹងដើម្បីដំណោះស្រាយគឺមួយពីរទី1 review detail មកឃើញពាក់ព័ន្ធនឹងកន្លែងនេះបាទកន្លែងហ្នឹងហើយដែលធ្វើឲ្យបងប្អូនអាចចូលមកកាន់ channel តទៀតបានប៉ុន្តែអ្វីដែលយើងឃើញហ្នឹងគឺ expire នៅថ្ងៃទី18 January វ៉ាវអញ្ចឹងដើម្បី complete នឹងការកុំឲ្យជាប់អា copyright strike ហ្នឹងបើទោះបីជាបងប្អូនគ្នាបានផុតកំណត់ក៏ដោយបាទផុតកំណត់ណាហើយអា strike ហ្នឹងអត់បាត់ទេបាទកន្លែង warning អត់បាត់ទេនេះកន្លែងនេះបាទកន្លែងនេះណាបងប្អូនគ្នា strike កន្លែង warning អត់បាត់ទេបើសិនជាបងប្អូននេះមិនបានចូលទៅកាន់ attend copyright school គឺកន្លែងនេះនៅតែជាប់ 1/3 ដដែលរហូតដល់ថ្ងៃទី18នេះវាផុតក៏ដោយក៏យើងនៅតែជាប់ warning message មួយជាមួយ strike ដែរអូខេបាទចឹងចំណុចត្រង់នេះបងប្អូននឹងឃើញពាក់ព័ន្ធកន្លែងនេះមិនមែនថាវីដេអូទាំងអស់សុទ្ធតែ safety ឬក៏សុវត្ថិភាពទាំងអស់ទេនៅពេលដែលបងប្អូនយកចេញពីប្រព័ន្ធចិនឬក៏ប្រព័ន្ធណាក៏ដោយបើសិនបើយើងយកក្រោយគេយើងមកផុសក្រោយគេយើងយកច្រឡំឡើងគឺវាពាក់ព័ន្ធនឹង copyright remove បាទ strike នេះជាប់ strike បងប្អូនណាមិនមែន copyright claim ធម្មតានេះ strike តែម្ដងបាទ take down អញ្ចឹងដំណោះស្រាយទី1បងសូមចូលមកកាន់កន្លែងនេះបាទ strike យើងហ្នឹងអាស្រ័យ 1/3 ដែលយើងជាប់ valid ហ្នឹងណា validation ហ្នឹងគឺបងប្អូនត្រូវទៅចុចកន្លែងនេះឬក៏បងប្អូនបែរមើលកន្លែងនេះទៀតបាទ important note your video remove វីដេអូយើងបាន remove ចេញហើយអញ្ចឹង next step ដល់ពេល next step មកវាចូលមកកន្លែងនេះបងប្អូននេះឃើញទេបាទនៅពេលដែល section ហ្នឹងគឺកន្លែងនេះឲ្យគេឲ្យយើង contact ជាមួយនឹងម្ចាស់ដើមដើម្បីធ្វើការស្នើសុំឲ្យគេដក strike វិញបាទ contact submit to owner បាទអញ្ចឹងយើង continue អីប៉ុន្តែនឹងពិបាកបន្តិចបងប្អូនណាខ្ញុំអត់បានបង្ហាញទេយើងពិបាកជាងធម្មតាបន្តិចបាទវាមិនពិបាកទេបើសិនយើងធ្លាប់ធ្វើប៉ុន្តែខ្ញុំអត់ធ្លាប់ធ្វើអញ្ចឹងពេលបរៀនទៅក៏វាខុសលក្ខណៈដែរបញ្យល់ទៅវាស៊ីគ្នាបាទអញ្ចឹងខ្ញុំបង្យល់ពាក់ព័ន្ធនឹង copyright style ទេទៅបញ្ជាក់ឡើងវិញបើទោះបីជាបងប្អូនផុតថ្ងៃនេះថ្ងៃទី18ខែ1ក៏ដោយអញ្ចឹងគឺជាប់ឆ្ងាយដែរបាទថ្ងៃខែ10 11 12បាទរហូតដល់ខែ1ទៅដាច់អញ្ចឹងដើម្បីឲ្យវាផុតអា expire អានឹងបានលុះត្រាតែបងប្អូនចូលទៅកាន់ attend copyright school បាទដូចខ្ញុំនិយាយអញ្ចឹងគឺនៅពេលដែលបងប្អូនផុតថ្ងៃផុតកំណត់ដោយទួយផុតកំណត់ក៏ដោយក៏យើងនៅជាប់ warning message strike ដែររហូតដល់បងប្អូនចូលទៅកាន់ copyright school បងប្អូនខ្លះគាត់ជាប់អានឹងរហូតជិត1ឆ្នាំគាត់នឹងធ្វើម៉េចដោយសារគាត់បានចូលទៅកាន់ attend ជាមួយនឹង copyright school របស់ YouTube បងប្អូនខ្លះជាប់ជិត1ឆ្នាំឬក៏ជាប់1ឆ្នាំជាងនៅតែ warning message ខ្ញុំបញ្ជាក់ណាបងប្អូនដែលជាប់អាជិត1ឆ្នាំឬក៏ជាង1ឆ្នាំឬក៏7 8ខែផុតហើយនៅតែអត់បាត់អញ្ចឹងបងប្អូនកលេចទៅមើលកន្លែងនេះបងប្អូនកលេចទៅមើលកន្លែងនេះគេឲ្យយើងណាគេថា expire រហូតដល់យើង complete ជាមួយនឹង school របស់គេឃើញអត់ expire on 18 if copyright school is complete បាទនៅពេលដែល copyright school នេះ complete ទើបអានេះ expire ដែរបើមិនជាអត់ចូលទេវានៅជាប់នឹងរហូតអញ្ចឹងដំណោះស្រាយយក copyright school អញ្ចឹងកន្លែងនេះគឺគេឲ្យយើងឆ្លើយសំណួររបស់ copyright school សំណួរខ្លះគឺវាពិបាកឆ្លើយសំណួរខ្លះវាស្រួលឆ្លើយទេបាទដូចជាអញ្ចឹងណា fair use illegal different បាទ all country មិនទេបាទវាថាfair use ហ្នឹងវាថាយើងអាចប្រើបានទូទៅបាទអញ្ចឹងកន្លែងហ្នឹងវាទាមទារឲ្យយើងចេះភាសាអង់គ្លេសបងប្អូនអាច copy ចូលទៅកាន់ Google Translate ណាបាទប្រហែលយើងអាចឆ្លើយបានបាទ in order to determine where speak copyright skills also blah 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 you should upload to your account wait for block any other fall បាទ copyright អានេះ can result in
thì thế biết là nhưng một cha thế và nhưng còn chơi priu đài thế bong bóng nía bạn copyright và okay terminate YouTube account all about is your content on internet is it public don't okay upload on YouTube if content is available on internet man thế bạn có thể cái tha bạn xin content nơi trong internet chẳng vì ai public domain in therefore okay upload to YouTube vì mình ai thế bà việc pon nâng lại khác vì available nơi lên internet mà mình tại YouTube ở ai update để cho lấy những mớ mong muốn biết bạn bóng khác con mưa snow nâng tới con tô thay ca và chụp cho trời khó mong này ai chưa được này mà lấy nhầm chập em check answer tại khó command tại command bà tí mối cứ tới bà nhầm slide tới ai tí pi cứ tới ai tí bay cứ tới ai tí bốn cứ tới bà bạc cái hai thằng nè bạc cái bà mẹ nhầm chơi ông lấy kháng để xa cho tôi bị chom nó hay mong này bị priu đá việc là việc sẽ điện chỉ lý đây bà chắc mình tay lương này cứ phần năng mình tới cứ buôn trời tầng 4 bà chắc như tranh tàn bà rồi mình chắc dương luôn trăm tay môi thế cứ ngay thì đồng bấy khai môi tôi bị đại strike bà chụp copyright school dương ban attend rồi hỏi bà chắc nó bây là dương pot ngay đó cứ warning mistake lại ní cứ lên chụp hỏi bóng bộ này nè bóng bộ này đại chụp chết một năm được pi năm bà xin dọn ban cho school luôn thế có việc bạn đã warning năng tụi ta ban cho school từ warning mistake nên việc lột bật tranh pi lại nè bà tụi ta sẽ là ní chụp strike mới nói vô tranh pi tiktok chấn tiktok channel mong on thế nè mong on mưa rúp mưa tao video đăng hai bà lấy chụp strike mưa được mua cho bạn trắng lục về tới channel tôi tôi tại download mà pi bay video pop up chụp strike plate bà video ok bà để bên chỉ original video là bao nhiêu bà trắng nhung còn tại trong mình chạm mong on này chụp cái lại điểm warning mistake này tôi thì channel mùi chấm luôn còn check lại năng trắng còn nơi chụp ảnh năng là hốt lực một nămទៀតbàដោយសារកន្លែងនេះវាផុតហើយប៉ុន្តែក៏បានចូលទៅកាន់ copyright school អញ្ចឹងឥឡូវបានចូល copyright school ហើយបងត្រូវតែប្រើប្រាស់ Google Translate ដើម្បីជំនួយបាទពេលខ្លះវាចលាយើងអាចប្រើប្រាស់បានបងប្អូនណាមិនមែនថាតម្រូវថាយើងត្រូវតែ perfect ในការឆ្លើយតបទេបាទអញ្ចឹងអត់មានអីទេបាទខ្ញុំឆ្លើយមិនទៅទាំងអស់បាទអរគុណជួបគ្នាវីដេអូក្រោយបន្តទៀត